ួរខ្ញុំថាចង់កែតាគៀឬក៏នេះអីថាធ្វើមិនម៉េចអញ្ចឹងអ្នកដែលគាត់ធ្លាក់ស្មាកែតាគៀមានបញ្ហាសាច់ដុំមានបញ្ហាអីគឺយើងអាចរួលនេះមានឈុតរបស់វាតែខ្ញុំនឹងដាក់តាមក្រោយអញ្ចឹងអ្នកដែលគាត់ឈឺជង្គង់ឈឺកជើងឈឺចង្កេះឈឺខ្នងឈឺស្មាអីគឺយើងរួលនេះវាជួយបានឥឡូវថ្ងៃនេះខ្ញុំឲ្យគាត់មករួលដើម្បីកែហើយចាំដល់ពេលវីដេអូបញ្ចប់ខ្ញុំនឹងថារាងកាយមានបញ្ហាកន្លែងណាខ្លះនេះយើងអាចយកសម្រាប់ warm up មុនហាត់បានដែរមុនហាត់ក្រោយហាត់គឺយើងអាចអាចបានច្រើនអញ្ចឹងអានេះវាមានថាប្រយោជន៍ច្រើនសម្រាប់អ្នកដែលគាត់អត់ហាត់ក៏គាត់អាចប្រើបានសម្រាប់ចាស់ចាស់អ្នកដែលគាត់មានបញ្ហាឈឺចង្កេះឈឺខ្នងឈឺជង្គង់ឈឺស្មាអីអាចយកទៅប្រើមានឈុតរបស់វាចាំខ្ញុំនឹងដាក់ឈុតមានអីខ្លះអញ្ចឹងថ្ងៃនេះខ្ញុំយកតានេះមួយមកឯងមុនហាត់ខ្ញុំឲ្យគាត់ធ្វើតោះ ចឹងសម្រាប់អ្នកដែលគាត់ឈឺខ្នងអីយើងរូលយើងរូលខ្នងយើងជួប្រហែលជាប្រវែងអឺកំវែងពេកប្រហែលនឹងនិយាយថាអាចរូលទៅរូលមកទឹកមិនមែនរូលមកវឹកដល់ពេញមួយខ្នងទេហើយអ្នកដែលគាត់ទិញឈុតរបស់ខ្ញុំហ្នឹងទៅខ្ញុំនឹងធ្វើជាវីដេអូរបៀបប្រើប្រាស់របៀបហាត់វាអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងរូលនេះទៅនេះរូលខ្នងអញ្ចឹងខ្ញុំឲ្យរូលខ្នងអញ្ចឹងរូលពេលរូលយើងប្រយ័ត្នតែរឿងថាកុំឲ្យប៉ះកន្លែងឆ្អឹងហើយនឹងសរសៃមកបានហើយហ្នឹងហើយអញ្ចឹងនេះខ្ញុំឲ្យគាត់រូលខ្នងចាំមើលដល់ពេលរូលខ្នងហើយគាត់មានអារម្មណ៍មិនដែរតោះអញ្ចឹងរូលយើងរូលមកប្រវែងហានទឹកយើងរូលប្រហែលជា20ទៅ30 second យើងដូរទៅមួយតង់ទៀតយើងដូរទៅមួយតង់ហើយយើងព្យាយាមរកមើលសាច់ដុំកន្លែងណាដែលវាមានកកមានអីដុំកន្លាច់អីអាហ្នឹងឬក៏ឈឺខុសគេអីកន្លែងហ្នឹងឯងដែលជាបញ្ហាព្រោះយើងមានបញ្ហាឈឺតោះឡើងមកទៀតទៀតមកឡើងមកដល់ដេញដល់ដុំដុំហ្នឹងមកកុំឲ្យប៉ះដល់ឆ្អឹងនេះបានដែរតោះនេះខ្ញុំឲ្យគាត់រូលអញ្ចឹងរូលពេញមួយខ្នងអ្នកដែលគាត់អង្គុយយូរអង្គុយកោងខ្នងអង្គុយអីចុករួយខ្នងអីហ្នឹងគ្រាន់តែបានរូលហើយគឺធូរហ្មងស្រាលខ្នងធូរស្រាលខ្នងហ្មងអញ្ចឹងឥឡូវខ្ញុំឲ្យគាត់រូលហើយបន្ទាប់មកចាំមើលខ្ញុំសួរពីគាត់រូលហើយតើមានអារម្មណ៍មិនដែរនៅខ្នងហ្នឹងតោះនេះហ្នឹងរូលដល់ខ្ញុំចិត្តដល់ខ្ញុំនេះមកហ្នឹងហ្នឹងហ្នឹងតោះបាទហ្នឹងទៀតមកតោះមួយមួយរៀងយឺតយឺតកុំលឿនពេកហ្នឹង OK ប៉ុណ្្នឹងសិនអញ្ចឹងមុនរូលហើយក្រោយរូលមានអារម្មណ៍មិនដែរ អាពេលអឺមុនរូលវាចុកម្ដងនេះ មុនរូលវាគាត់មានរៀងចុក អង្គុយកោង អង្គុយកោងឬអង្គុយកោងដែរអញ្ចឹងគាត់អង្គុយកោងអង្គុយអីវាមានចុកតែដល់ពេលឥឡូវយើងរូលបានរូលហើយមិនដែរ វាវាបាត់ឈឺហើយ វាបាត់ឈឺ ហ្នឹងហើយប៉ុន្តែវាអត់មានបើនៅកន្លែងផ្លូវអីវាអាចមានរៀងកលាច់តែខ្នងអត់មានកលាច់ទេប៉ុន្តែគាត់វាបាត់ឈឺអាយើងអង្គុយកោងទេហ៎ពេលយើងអង្គុយកោងទៅវាដូចមានស្អីមកចាក់កន្លែងនេះកន្លែងខ្នងយើងហ្នឹងណា ហ្នឹងហើយចាក់ឈឺខ្នងកន្លែងហ្នឹងដល់ពេលឥឡូវយើងបានរូលហើយវាមិនដែររៀង វារៀងស្លាក់ រៀងស្លាស់ធូររៀងស្លាស់ខ្នង រៀងស្លាស់ខ្នងហើយយើងអាកាមុននិយាយអាកាមុនយើងអង្គុយកោងចឹងណាវាដូចមានអីមកយកមកចាក់ចាក់កន្លែងឆ្អឹងខ្នង ដល់ពេលយើងអង្គុយត្រង់ក៏នៅតែឈឺដែរតែដល់ពេលយើងរូលហើយវារៀងស្រឡះហើយវាអត់ឈឺទៀតទេ ហ្នឹងហើយអញ្ចឹងអានេះខ្ញុំនឹងធ្វើវីដេអូបន្ថែមតាក់ទងមួយនេះហ្នឹងដែលគាត់ទិញទៅហ្នឹងមានឈុតមានឈុតនៅមាន3មុខទៀត3 4មុខទៀតអញ្ចឹងឈុតនេះគឺសម្រាប់អ្នកដែលគាត់មានបញ្ហាឈឺចង្កេះឈឺខ្នងឈឺជង្គង់ឈឺអីហ្នឹងក៏ជើងអីហ្នឹងគឺអាចជួយបានអឺគឺជួយមកមកតួខ្លួនយើងបានច្រើនហើយសម្រាប់អ្នកគាត់ហាត់ហាត់ប្រាណក៏គាត់ប្រើនឹងបានដែរអញ្ចឹងមិនថាអ្នកហាត់ឬអ្នកមិនហាត់ទេអាចប្រើបានទាំងអស់ហ្នឹងអញ្ចឹងខ្ញុំនឹងធ្វើវីដេអូផ្សាយបន្ទាប់ទៀតបើចង់ដឹងពីអ្វីខ្លះទៀតអាច comment សួរឬក៏ចង់ឲ្យខ្ញុំធ្វើវីដេអូបន្ទាប់ទៀតបាទអរគុណ។